ណាស្ងួនបងនឹងអូននំគ្នាទៅភ្ជុំឯណាយើងក៏ទៅវត្តត្រពើហាឬវត្តចន្ទបារាំងស្រីណាមីបងក្រុមចាំទេពធីតាអរញ្ញអូនណាតែនៅមិនឈ្នះណែស្រអែមបងទេសាំងសបាយបានប្តីសសាយើងកតាទៅណែនៅមាត់ទន្លេគឺអោយឆ្ងាយផុតពីភ្នែកគេរសៀលទន្ទេចាំយើងត្រឡប់វិញអូឡាណាទៅភ្ជុំឯណាយើងក៏ទៅវត្តត្រពើហាឬវត្តចំបារាំងស្រីណាមីបងអូនចង់ទៅឯណោះវិញទៅអរញ្ញលែងនឹងគេបានម្ដងទៅកំសាន្តឲ្យមើលបនធំមកងាយឲ្យបងគេថាសប្បាយណាស់អូឡាណាឆ្នាំវិណាយើងសប្បាយអត់ដាំចាំងទេពធីតាអរញ្ញអូនណាតែនៅមិនឈ្នះណែស្រអែមបងទេសាំងសប្បាយបានប្តីសសាយើងក៏ដើរទៅណែនៅមាត់ទន្លេគឺអោយឆ្ងាយផុតពីភ្នែកគេរសៀលទន្ទេចាំយើងត្រឡប់វិញ